សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Lin Cooking Recipe របស់នាងខ្ញុំហើយថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាពីរបៀបខត្រីម្រេចដោយប្រើត្រីដៀបឥឡូវយើងមកមើលគ្រឿងផ្សំនិងរបៀបធ្វើទាំងអស់គ្នាជាដំបូងយើងធ្វើការលាងសម្អាតត្រីរបស់យើងឲ្យបានស្អាតសិនណាអ្នកទាំងអស់គ្នាយើងដាក់ទឹកបន្តិចសិនមកហើយយើងលាងត្រីរបស់យើងជាមួយអំបិលដើម្បីឲ្យត្រីយើងបានស្អាតល្អមកយើងធ្វើការលាងសម្អាតជាមួយទឹកស្អាតយើងបានលាងស្អាតហើយបន្តមកទៀតយើងធ្វើការកាត់ត្រីរបស់យើងជាកង់ដើម្បីយើងងាយស្រួលដាក់ខណាអ្នកទាំងអស់គ្នាហើយមួយទៀតមុននឹងខគឺយើងត្រូវការប្រឡាក់ត្រីរបស់យើងជាមួយនឹងទឹកត្រីទុករយៈពេល20ទៅ30នាទីសិនដើម្បីឲ្យសាច់ត្រីរបស់យើងរឹងល្អនៅពេលដែលយើងខគឺវាអត់បែកសាច់ណាអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការកាត់ត្រីជាកង់សិនយើងកុំកាត់ធំពេកតូចពេកណាអ្នកទាំងអស់គ្នាកាត់មកល្មមរបស់យើងជាមួយនឹងទឹកត្រីតែម្ដងណាយើងដាក់ទឹកត្រីមួយស្លាបព្រាបាយហើយយើងផ្អាប់ទុករយៈពេល20ទៅ30នាទីចាំយើងយកតែខហើយយើងសម្រាប់គ្រឿងផ្សំខត្រីរបស់យើងគឺមានអំបិលប៊ីចេងខ្ទឹមសចិញ្ច្រាំស្ករត្នោតម្រេចទឹកត្រីទឹកស1កែវនិងប្រេងឆានេះត្រីដែលយើងបានប្រឡាក់ជាមួយទឹកត្រីហ្នឹងគឺបានរួចរាល់ហើយតោះឥឡូវយើងចាប់ដើមខត្រីរបស់យើងតែម្ដងឥឡូវយើងចាប់ដើមធ្វើការខត្រីរបស់យើងតែម្ដងដាក់ប្រេងឆាចូលបន្តិចទៅណាមុនដែលយើងកូរស្ករដើម្បីកុំឲ្យខ្លោចឆ្នាំងហើយយើងចាប់ដើមធ្វើការកូរស្កររបស់យើងដាក់ស្ករត្នោតចំនួន2ស្លាបព្រាបាយហើយយើងកូរវាចាំយើងដាក់ខ្ទឹមសចូលមកយើងដាក់ខ្ទឹមសដែលយើងបានចិញ្ច្រាំចូលដាក់ល្មមសិនណាដើម្បីឲ្យឈ្ងុយ
បន្តមកទៀតយើងធ្វើការដាក់ម្រេចយើងចាប់បានដាក់ត្រីរបស់យើងចូលតែម្ដងចូលណាអ្នកទាំងអស់គ្នាដាក់ប៊ីចេងចំនួនកន្លះស្លាបព្រាបាយនិងអំបិលយើងដាក់មួយចុងស្លាបព្រាបាយសិនមកហើយព្រោះអីយើងប្រើទឹកត្រីច្រើនហើយអញ្ចឹងយើងរងចាំឲ្យត្រីរបស់យើងឆ្អិនប៉ុន្តែយើងទុកវាឲ្យឡើងក្រហមតិចទៀតណាដើម្បីវាមានរសជាតិឆ្ងាញ់តែម្ដងឥឡូវនេះខ្ញុំសូមធ្វើការភ្លក្សត្រីខរបស់យើងសិនតើវាស្ទើររសជាតិអីព្រោះត្រីខត្រូវការឲ្យមានរសជាតិប្រៃនិងផ្អែមណាត្រីខរបស់យើងវាស្ទើរប្រៃចឹងខ្ញុំសូមបន្ថែមអំបិលសូមបន្ថែមអំបិលមួយចុងស្លាបព្រានិងទឹកត្រីកន្លះស្លាបព្រាបាយហើយឥឡូវយើងចាប់ដើមដួសត្រីខរបស់យើងដាក់ចានតែម្ដងរបស់យើងណាអ្នកទាំងអស់គ្នាអញ្ចឹងអរគុណសម្រាប់ការចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តនឹងវីដេអូនេះកុំភ្លេចចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណអ្នកទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ